លោកវ៉ាន់វីរៈប្រធានស្ដីទីមន្ទីរព័ត៌មានខេត្តត្បូងឃ្មុំណែនាំដល់ប្រធានការិយាល័យការរាយការណ៍ការងារប្រចាំថ្ងៃត្រូវតែខ្លីហើយខ្លំមានន័យច្បាស់គ្រប់គ្រាន់លោកវ៉ាន់វីរៈប្រធានស្ដីទីមន្ទីរព័ត៌មានខេត្តត្បូងឃ្មុំដឹកនាំលោកស្រីប្រធានអនុប្រធានការិយាល័យបើកកិច្ចប្រជុំពិភាក្សានិងណែនាំបន្ថែមពាក់ព័ន្ធនឹងរបាយការណ៍លទ្ធផលការងារប្រចាំថ្ងៃនិងប្រចាំខែដែលមន្ទីរសម្រេចបានដែលកិច្ចប្រជុំនេះធ្វើឡើងនារសៀលថ្ងៃទី23ខែឧសភាឆ្នាំ2024នៅសាលប្រជុំមន្ទីរក្នុងកិច្ចប្រជុំបានលើកឡើងនូវបញ្ហានិងដំណោះស្រាយការងារចំពោះមុខមួយចំនួនបន្ថែមទៀតដើម្បីឲ្យភារកិច្ចនិងការងារអនុវត្តទៅដោយរលូននិងមានប្រសិទ្ធភាពស្ថិតក្នុងឱកាសនោះលោកវ៉ាន់វីរៈគូបញ្ជាក់ថាបើទោះបីជាខិតខំអនុវត្តការងារបានល្អនិងច្រើនកម្រិតណាក៏ដោយបើការងាររាយការណ៍នៅមានកម្រិតនិងមិនគ្រប់ជ្រុងជ្រោយក៏លទ្ធផលការងារមិនសម្រេចបាននិងស៊ីជម្រៅផងដែរការរាយការណ៍ការងារប្រចាំថ្ងៃត្រូវតែខ្លីហើយខ្លឹមមានន័យច្បាស់គ្រប់គ្រាន់លោកក៏បានជំរុញដល់ថ្នាក់ដឹកនាំការិយាល័យទាំងអស់រក្សាសាមគ្គីភាពផ្ទៃក្នុងគោរពឋានានុក្រមផ្ដល់តម្លៃគ្នាមានសីលធម៌ប្រស្រ័យទំនាក់ទំនងចុះសម្រុងគ្នាជាពិសេសពង្រឹងនៅភារកិច្ចការងារតាមការិយាល័យរៀងៗខ្លួនបានល្អនិងមានប្រសិទ្ធភាពខ្ពស់